jewelry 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 មានន័យថាគ្រឿងអលង្ការ acknowledgement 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 មានន័យថាការទទួលស្គាល់ adapter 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 មានន័យថាឧបករណ៍ភ្ជាប់អ្វីមួយទៅអ្វីមួយផ្សេងទៀតឧទាហរណ៍ក្បាលឆ្លាសាក advisor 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 មានន័យថាទីប្រឹក្សាឬក៏អ្នកឲ្យដំបូន្មាន counselor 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 មានន័យថាអ្នកផ្ដល់សំណើឬក៏គំនិតណែនាំ ambience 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 មានន័យថាបរិយាកាស donut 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 មានន័យថានំ donut enroll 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 មានន័យថាចូលជាសមាជិកឬក៏ចុះឈ្មោះរៀនអ្វីមួយ gray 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 មានន័យថាពណ៌ប្រផេះ imposter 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 មានន័យថាជនបន្លំខ្លួនឬក៏មនុស្សខ្លែងខ្លួន judgment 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 មានន័យថាសេចក្តីសម្រេចក្តីឬក៏ការកាត់ក្តីឬការវិនិច្ឆ័យ inquire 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 មានន័យថាសួរឬក៏សាកសួរព័ត៌មានពីនរណាម្នាក់ likable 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 មានន័យថាដែលរតែហើយគួរឲ្យចូលចិត្ត omelette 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 មានន័យថាស៊ុតវាយច្របល់ហើយចៀន theater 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 មានន័យថារោងកុនឬក៏រោងល្ខោន center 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 មានន័យថាកណ្ដាលផ្ចិតរង្វង់ឬក៏មជ្ឈមណ្ឌល racket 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 មានន័យថារ៉ាកែតវេត tennis t-shirt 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 yogurt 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 មានន័យថាយ៉ាអ៊ូ sulfur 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 មានន័យថាស្ពន់ធ័រ